ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe បន្តមកចុចសញ្ញារូបកណ្ដឹងសូមអរគុណ នេះជាកម្មវិធីផ្សាយ With You Azizi Serai នេះជាកម្មវិធីផ្សាយរបស់ With You Azizi Serai ជាភាសាខ្មែរ With You Azizi Serai សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិករដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទហេងសកលក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហ័ស12កើតខែមករាឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី30ខែវិច្ឆិកាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅតំណាងរាស្ត្រអូស្ត្រាលីខាងគណៈបកពលកកំពុងស្វែងរកលទ្ធភាពដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកថារដ្ឋាភិបាលកម្ពុជាមិនស្មោះត្រង់ក្នុងចំណងការទូតជាមួយសហរដ្ឋអាមេរិកលោកហ៊ុនសែនចូលរួមកិច្ចសន្ទនាកម្រិតខ្ពស់ជាមួយបកកុម្មុយនីស្តចិនពលរដ្ឋខេត្តមណ្ឌលគិរីថាបលល្មើសព្រៃឈើឆ្លងដែនទៅប្រទេសវៀតណាមកើតឡើងមានពេញបន្ទុករួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានពិស្ដាបាទតំណាងរាស្ត្រអូស្ត្រាលីពីខាងគណៈបកពលកោលោក Mark Butler បានផ្ញើលិខិតមួយច្បាប់ទៅរដ្ឋមន្ត្រីក្រសួងការបរទេសអូស្ត្រាលីគឺអ្នកស្រី Julie Bishop កាលពីថ្ងៃទី28ខែវិច្ឆិកាដើម្បីស្វែងរកលទ្ធភាពក្នុងការប្រើវិធានការមើងម៉ាត់ដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាឲ្យគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសម្រាប់ការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របពេលដែលសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកកំពុងពិចារណាក្នុងការចាត់វិធានការជាក់លាក់ឆ្លើយតបទៅនឹងវិធានការក្តៅរបស់រដ្ឋាភិបាលកម្ពុជាក្នុងពេលបច្ចុប្បន្នអាស៊ីសេរីនៅមិនទាន់អាចទទួលព័ត៌មានអំពីការឆ្លើយតបរបស់អ្នកស្រី Julie Bishop រដ្ឋមន្ត្រីក្រសួងការបរទេសអូស្ត្រាលីបាននៅឡើយទេទោះជាយ៉ាងណាក៏ដោយលោក Matt Butler អះអាងថាការរំលាយគណៈបកសង្គមជាតិនៅកម្ពុជាគឺជាការបំផ្លាញឱកាសសម្រាប់ការចូលរួមដំណើរការប្រជាធិបតេយ្យនៅកម្ពុជាជាពិសេសការបំផ្លាញភាពស្របច្បាប់នៃការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខតំណាងរាស្ត្ររបស់ប្រទេសអូស្ត្រាលីរូបនេះក៏បានបញ្ញាដែរថានឹងជំរុញឱ្យរដ្ឋាភិបាលអូស្ត្រាលីពិនិត្យមើលទ្រព្យសម្បត្តិនិងភាគហ៊ុនរបស់ក្រុមគ្រួសារមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដែលបានយកលុយកខ្វក់ពីកម្ពុជាមកបើកភាគហ៊ុនឬធ្វើពាណិជ្ជកម្មក្នុងប្រទេសអូស្ត្រាលីថែមទៀតបានមន្ត្រីការទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាអះអាងថាកម្ពុជាភ្ជាប់ចំណងការទូតថ្មីឡើងវិញជាមួយសហរដ្ឋអាមេរិកអស់រយៈពេល25ឆ្នាំកន្លងមកហើយក៏ប៉ុន្តែនៅក្នុងរយៈពេលចុងក្រោយនេះរដ្ឋាភិបាលកម្ពុជាបានសម្ដែងភាពមិនស្មោះត្រង់ពីទំនាក់ទំនងការទូតជាមួយសហរដ្ឋអាមេរិកនិងធ្វើការចោទប្រកាន់ផ្សេងៗមកលើអាមេរិកតបនឹងការចាប់ប្រកាសនេះមន្ត្រីចង់ពោះរបស់រដ្ឋាភិបាលលើកឡើងថារដ្ឋាភិបាលនៅតែរក្សាទំនាក់ទំនងការទូតល្អជាមួយអាមេរិកក៏ប៉ុន្តែរដ្ឋាភិបាលសូមឲ្យអាមេរិកបញ្ឈប់លូកលាន់កិច្ចការផ្ទៃក្នុងរបស់កម្ពុជាលោកទីនសាការយារៀបការជំវិញព័ត៌មាននេះឯកអគ្គរដ្ឋទូតអាមេរិកថ្លែងថាការទំនាក់ទំនងការទូតរវាងកម្ពុជានិងសហរដ្ឋអាមេរិកល្អវិញឬមិនល្អនោះគឺអាស្រ័យលើរដ្ឋាភិបាលកម្ពុជាលោកវិលៀមហៃថ្លែងដូច្នេះនៅក្នុងបទសម្ភាសន៍ជាមួយសម្លេងសហរដ្ឋអាមេរិក VOA នៅថ្ងៃទី29វិច្ឆិកាដោយច្រានចោលនឹងការចោទប្រកាន់ទាំងឡាយរបស់រដ្ឋាភិបាលកម្ពុជាមកលើសហរដ្ឋអាមេរិកជាថ្មីម្ដងទៀតថាអាមេរិកគ្មានបំណងណាមួយផ្ដួលរំលំរដ្ឋាភិបាលកម្ពុជានោះឡើយផ្ទុយទៅវិញក្នុងព្រឹត្តិការណ៍ប្រមាណខែចុងក្រោយនេះរដ្ឋាភិបាលកម្ពុជាហាក់សម្ដែងភាពមិនស្មោះត្រង់ក្នុងការរឹតចំណងការទូតជាមួយសហរដ្ឋអាមេរិកAnd since I came, you know, let's be honest, my government has taken a lot of steps. បាទយើងកលេចមើលឃើញកន្លងមកចំពោះវិធានការដែលរដ្ឋាភិបាលកម្ពុជាបានចាត់ទៅលើសហរដ្ឋអាមេរិកនោះគឺមានតាំងពីការកាត់ផ្តាច់លើការធ្វើសមយុទ្ធយោធារួមគ្នាហើយនឹងស្ថានភាពនយោបាយចុងក្រោយនេះអញ្ចឹងខ្ញុំមើលឃើញថាដូចជាមិនមានចេតនាស្មោះត្រង់ណាមួយនៅក្នុងការចង់ឲ្យមាននៅទំនាក់ទំនងល្អជាមួយនឹងសហរដ្ឋអាមេរិកឆ្លើយតបនឹងការលើកឡើងនេះអ្នកនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជានៅតែរក្សាទំនាក់ទំនងការទូតល្អជាមួយសហរដ្ឋអាមេរិកក៏ប៉ុន្តែរដ្ឋាភិបាលមិនចង់ឲ្យអាមេរិកលូកលាន់កិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃនោះឡើយរួមទាំងកម្ពុជាផង
ហើយខាងមន្ត្រីចង់កូតរបស់កម្ពុជាតែងតែនិយាយថាកម្ពុជាមិនមានលទ្ធភាពឬយកឯណាជាសត្រូវនោះទេគឺទាំងអស់គ្នាជាមិត្តរបស់កម្ពុជាតែសារកម្ពុជាអនុវត្តនៅតាមរដ្ឋធម្មនុញ្ញគឺយើងអព្យាក្រឹតដូច្នេះកម្ពុជាមិនអនុញ្ញាតឲ្យខ្លួនធ្លាក់ទៅបម្រើផលប្រយោជន៍បរទេសណាមួយកម្ពុជាឈរទៅលើការគ្រប់គ្នាទៅវិញទៅមកឈរទៅលើសន្តិភាពហើយឈរទៅលើអ្វីដែលធ្វើមិននាំឲ្យមានគេថាបាក់បែកគឺរក្សាគំនិតទំនោរល្អនៅសហព័ន្ធបັດការចិត្តស្និទ្ធទោះបីជាបែបនេះក្តីអ្នកវិភាគលើកឡើងថាការធ្វើទុកបុកម្នេញអង្គការសង្គមស៊ីវិលដែលផ្ដោតជំនួយដោយសហរដ្ឋអាមេរិកការបិទប្រព័ន្ធផ្សព្វផ្សាយអៃក្រិចនិងការរំលាយគណៈបកប្រឆាំងរដ្ឋាភិបាលកម្ពុជាហាក់កំពុងធ្វើដំណើរទៅផ្ដាច់ទំនាក់ទំនងការទូតជាមួយសហរដ្ឋអាមេរិកអ្នកវិភាគអៃក្រិចលោកមនិតឡើងបង្ហាញមានប្រសាសន៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងសម្អាតគុណតម្លៃរបស់អាមេរិកឲ្យអស់ពីកម្ពុជាហើយងាកទៅចាប់ដៃជាមួយរដ្ឋាភិបាលកុម្មុយនីសចិននិងរុស្ស៊ីវិញលោកបញ្ជាក់ថាលោកហ៊ុនសែនចង់ធ្វើដូចអតីតកាលគឺនៅក្នុងរបបសង្គមរាស្ត្រនិយមរបស់សម្ដេចព្រះនរោត្តមសីហនុដែលបានផ្ដាច់ទំនាក់ទំនងការទូតរវាងកម្ពុជានិងសហរដ្ឋអាមេរិកកាលពីឆ្នាំ1963ហើយចិនផ្ដល់ជំនួយសពបែបយ៉ាងមិនខុសពីអ្វីដែលរដ្ឋាភិបាលកំពុងតែធ្វើនៅពេលបច្ចុប្បន្ននេះទេលោកវិលៀមហៃបន្ថែមថាអាមេរិកធ្លាប់សន្យាថានឹងជួយឧបត្ថម្ភការបោះឆ្នោតឆ្នាំ2018ខាងមុខក៏ប៉ុន្តែការរំលាយគណៈបកប្រឆាំងនេះមិនឆ្លោះបញ្ចាំងថាកម្ពុជាដើរលើគន្លងប្រជាធិបតេយ្យដែលនឹងធ្វើឲ្យការបោះឆ្នោតប្រកបដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ឡើយហើយអាមេរិកពិចារណាលើការផ្តល់ជំនួយនេះរាយឯមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសបារាំងវិញកាលពីថ្ងៃទី28វិច្ឆិកាអំពាវនាវរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបញ្ឈប់ការធ្វើទុកបុកម្នេញបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសង្គមស៊ីវិលដែរសេចក្តីអំពាវនាវរបស់រដ្ឋាភិបាលបារាំងនេះធ្វើឡើងតាមរយៈប្រធាននាយកដ្ឋានអាស៊ីនិងអូសេអានីនៃក្រសួងអឺរ៉ុបនិងការបរទេសបារាំងលោក Thierry Mathieu ដែលបានរំលឹកថាស្ថានភាពនយោបាយផ្ទៃក្នុងកម្ពុជារួមមានការរំលាយគណៈបកប្រឆាំងដល់ធំជាងគេតែមួយគត់នៅកម្ពុជាការចាប់ខ្លួននិងការឃុំខ្លួនប្រធានបកប្រឆាំងលោកកឹមសុខារួមទាំងការហាមឃាត់សិទ្ធិនយោបាយ5ឆ្នាំចំពោះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចំនួន118រូបផ្សេងទៀតគឺជាការគួរឲ្យព្រួយបារម្ភដល់ចោតជាបញ្ហាដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាលោក Thierry Mathieu ដែលបានជួបមន្ត្រីរដ្ឋាភិបាលកម្ពុជាតំណាងបកប្រឆាំងនិងអង្គការសង្គមស៊ីវិលផងក្នុងដំណើរទស្សនកិច្ចនៅកម្ពុជារយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី27ដល់ថ្ងៃទី28វិច្ឆិកាទទួលរដ្ឋាភិបាលលហ៊ុនសែនងាកមកដើរតាមគន្លងប្រជាធិបតេយ្យវិញដោយមន្ត្រីរារាំងសម្លេងប្រឆាំងប្រព័ន្ធផ្សព្វផ្សាយសេរីនិងអង្គការសង្គមស៊ីវិលដូចនេះទេកម្ពុជាបានពឹងផ្អែកលើចំណូលសេដ្ឋកិច្ចដ៏សំខាន់លើការនាំចេញវិស័យវចនភ័ណ្ឌកាត់ដេរទៅកាន់ទីផ្សារអាមេរិកនិងសហគមន៍អឺរ៉ុបលោកអគ្គរដ្ឋទូតអាមេរិកអះអាងថារដ្ឋបាលថ្មីរបស់លោកត្រាំកំពុងតែរៀបចំនីតិវិធីនិងត្រួតពិនិត្យលើការអនុគ្រោះពន្ធនាំចូលសម្ភារបំពាក់របស់កម្ពុជានិងប្រទេសថៃមកកាន់សហរដ្ឋអាមេរិកចំពោះមន្ត្រីជាន់ខ្ពស់សហភាពអឺរ៉ុបវិញក៏ធ្លាប់ព្រមានរដ្ឋាភិបាលកម្ពុជាចំពោះការបិទការនាំចូលសម្ភារបំពាក់មកកាន់ទីផ្សារអឺរ៉ុបដែរបើសិនជាលោកហ៊ុនសែននៅតែអនុវត្តផ្ទុយពីរបបលទ្ធិប្រជាធិបតេយ្យនិងមិនបញ្ឈប់ការធ្វើទុកបុកម្នេញបកប្រឆាំងទេនោះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនី Washington បាទលោកនាយកទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចូលរួមកិច្ចប្រជុំពេញអង្គលើកទី1នៃកិច្ចសន្ទនាកម្រិតខ្ពស់រវាងគណៈបកកុម្មុយនីសចិនជាមួយគណៈបកនយោបាយនានាមកពី120ប្រទេសនៅជុំវិញពិភពលោកដែលនឹងប្រព្រឹត្តទៅនៅទីក្រុងប៉េកាំងប្រទេសចិនចាប់ពីថ្ងៃទី29វិច្ឆិកាដល់ថ្ងៃទី2ខែធ្នូកិច្ចសន្ទនាកម្រិតខ្ពស់ជាមួយគណៈបកកុម្មុយនីសចិនធ្វើឡើងក្រោមប្រធានបទរួមគ្នាកសាងសហគមន៍នៃអនាគតរួមសម្រាប់មនុស្សជាតិពិភពលោកស្រស់ត្រកាលដែលគ្មានការជ្រៀតជ្រែកនិងការទទួលខុសត្រូវរបស់គណៈបកនយោបាយអតីតកម្មាភិបាលកុម្មុយនីសខ្មែរក្រហមលោកហ៊ុនសែននឹងថ្លែងសន្ទរកថាក្នុងកិច្ចប្រជុំពេញអង្គលើកទី1នៃកិច្ចសន្ទនាកម្រិតខ្ពស់ជាមួយគណៈបកកុម្មុយនីសចិននេះកិច្ចសន្ទនាកម្រិតខ្ពស់ផ្ដួចផ្ដើមដោយបកកុម្មុយនីសចិនធ្វើឡើងក្រោយការបិទបញ្ចប់នៃមហាសន្និបាតជាតិគណៈបកកុម្មុយនីសចិនលើកទី19កាលពីខែតុលាកន្លងទៅនេះក្នុងគោលដៅដើម្បីចែករំលែកទស្សនវិស័យរបស់ប្រធានាធិបតីចិនលោកស៊ីជីនពីងអំពីរបបសង្គមនិយមតាមមាគ៌ាចិននិយមសម្រាប់យុវសម័យថ្មីបាទក្រសួងមហាផ្ទៃកំពុងតែសិក្សានិងស្រាវជ្រាវលើករណីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាតាមបញ្ជារបស់លោកហ៊ុនសែនអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិយល់ថាចំណាត់ការនេះធ្វើឡើងតាមទំនឹងចិត្តដោយមិនឈរលើមូលដ្ឋានច្បាប់ណាមួយឡើយពីរដ្ឋធានី Washington លោកមួនណារ៉េតរាយការណ៍ជំនាញព័ត៌មាននេះបើទោះបីជាមានការរិះគន់ធ្ងន់ធ្ងរពីអង្គការជាតិនិងអន្តរជាតិយ៉ាងណាក៏ដោយក៏រដ្ឋាភិបាលលោកហ៊ុនសែនមិនទម្លាក់ចោលការប៉ុនប៉ងបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR នោះដែរ
អគ្គនាយករងនៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃលោកឈឹមកានបានបញ្ជាក់ប្រាប់ប្រព័ន្ធឃោសនារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី29ខែវិច្ឆិកានេះថាមន្ត្រីជំនាញក្រសួងមហាផ្ទៃកំពុងតែឈ្មោះឈ្មោលធ្វើការសិក្សានិងស្រាវជ្រាវលើករណីពាក់ព័ន្ធទៅនឹងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានេះទោះជាយ៉ាងនេះក្តីលោកឈឹមកានបញ្ជាក់ថានៅពេលនេះក្រសួងមហាផ្ទៃមិនទាន់សម្រេចថាយ៉ាងម៉េចនៅឡើយទេដោយរង់ចាំមើលការសិក្សាស្រាវជ្រាវសិនការសិក្សាស្រាវជ្រាវនេះបានធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនកាលពីថ្ងៃទី26ខែវិច្ឆិកាបញ្ជាឲ្យក្រសួងមហាផ្ទៃពិនិត្យមើលនិងស្រាវជ្រាវបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលបង្កើតឡើងដោយលោកកំសខាប្រធានគណៈបក្សសង្គ្រោះជាតិក្រោមហេតុផលសង្ស័យថាបរទេសជាអ្នកបង្កើតនិងស្ដាប់បង្គាប់បញ្ជាបរទេសណាធ្វើឆ្ងាញ់បំផុតតាមថាណាគេឲ្យខ្ញុំធ្វើនេះគេឲ្យខ្ញុំធ្វើអញ្ចឹងណាការបិទអាមជ្ឈមណ្ឌលសិទ្ធិមនុស្សនៅទីក្រុងភ្នំពេញអាហ្នឹងត្រូវតែបិទចោលព្រោះអាហ្នឹងធ្វើតាមបរទេសណាអាហ្នឹងគួរមើលក្រសួងមហាផ្ទៃមើលព្រោះអាហ្នឹងគឺថាបរទេសជាអ្នកឲ្យបង្កើតមិនមែនខ្មែរអ្នកបង្កើតទេអាហ្នឹងមើលអាមជ្ឈមណ្ឌលសិទ្ធិមនុស្សនៅភ្នំពេញមួយទៀតព្រោះអាហ្នឹងព្រោះគេថាគេឲ្យខ្ញុំដកខ្លួនចេញពីនយោបាយមួយរយៈអើគេឲ្យខ្ញុំទៅបង្កើតអង្គការក្រៅរដ្ឋាភិបាលឈ្មោះថាមជ្ឈមណ្ឌលសិទ្ធិមនុស្សអញ្ចឹងទេអានេះបរទេសឲ្យបង្កើតអានឹងវាខុសរឿងអ្នកនាំពាក្យសមាគមអាត6លោកសង្សានករណាមានប្រសាសន៍ថាប្រសិនបើអាជ្ញាធរស៊ើបអង្កេតមែននោះសូមធ្វើឡើងដោយតម្លាភាពជាជាងការធ្វើតាមបញ្ជាហើយជាពិសេសពិនិត្យមើលផលប្រយោជន៍សម្រាប់សង្គមជាតិផងលោកថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានេះគឺជាដៃគូមិនអាចខ្វះបាននៅក្នុងការពង្រឹងការគោរពសិទ្ធិមនុស្សនិងយុត្តិធម៌សង្គមសម្រាប់កម្ពុជាដូច្នេះយើងសង្ឃឹមថាអ្វីដែលលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីគ្រាន់ជាការលើកឡើងហើយអ្នកដែលគាត់ចុះធ្វើការអនុវត្តនោះធ្វើតាមនៅកិច្ចការរបស់គាត់និងវិជ្ជាជីវៈរបស់គាត់បើសិនជាមិនពិនិត្យឃើញនៅអ្វីដែលជាធ្វើឲ្យប៉ះពាល់ឬពាក់ព័ន្ធទៅនឹងបញ្ហាដែលគាត់បានលើកឡើងទេគួរតែទុកស្ថាប័នដ៏មានសារៈសំខាន់នេះដើម្បីជួយសង្គមជួយជាតិប្រទេសជាតិរបស់យើងឲ្យស្របតាមទិសដៅរបស់រដ្ឋាភិបាលដែលតែងតែលើកថាមានការគោរពសិទ្ធិមនុស្សហើយនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសនឹងដែរបាទលោកសង្សានករណាបន្ថែមថាការលើកឡើងរបស់នាយករដ្ឋមន្ត្រីគឺជារឿងចាស់ព្រោះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានផ្លាស់ប្ដូរអ្នកដឹកនាំពីជំនាន់ទៅហើយម្យ៉ាងវិញទៀតអង្គការមួយនេះក៏បានចុះបញ្ជីត្រឹមត្រូវនៅក្នុងក្រសួងមហាផ្ទៃដែរក្រោយការព្រមានរបស់លោកហ៊ុនសែនមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានចេញសេចក្តីថ្លែងការណ៍អំពាវនាវឲ្យរដ្ឋាភិបាលគួរតែមានការពិគ្រោះយោបល់និងសន្ទនាប្រកបដោយអត្ថន័យជៀសវាងការចោទប្រកាន់មិនត្រឹមត្រូវមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបញ្ជាក់ពីភាពស្អាតស្អំរបស់ខ្លួនថាស្ថាប័ននេះមិនចូលបកសម្ព័ន្ធឲ្យប្រកាន់គោលការណ៍អភិក្រិតឯករាជ្យនិងមិនស្ថិតនៅក្រោមឥទ្ធិពលបកនយោបាយណាទាំងអស់ហើយអ្វីដែលមជ្ឈមណ្ឌលមានគឺធ្វើកិច្ចការលើកស្ទួយសិទ្ធិមនុស្សការផ្ដល់អំណាចដល់សហគមន៍ជនបទដែលរងផលប៉ះពាល់ដោយវិវាទដីធ្លីកិច្ចការចម្បងដទៃទៀតគឺផ្ដល់ជំនួយផ្នែកច្បាប់ដោយឥតគិតថ្លៃកិច្ចគាំពៀទាំងនេះហើយគឺជាការរួមចំណែកដោយផ្ទាល់និងយ៉ាងច្រើនដល់ការអភិវឌ្ឍប្រកបដោយចីរភាពរបស់ប្រទេសកម្ពុជាចំណែករដ្ឋាភិបាលប្រទេសបារាំងតាមរយៈមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសបារាំងក្នុងជំនួបជាមួយមន្ត្រីរដ្ឋាភិបាលកម្ពុជានៅដើមសប្តាហ៍នេះក៏ចាត់ទុកថាប្រទេសកម្ពុជានឹងបង្កើតឲ្យមានការវិវត្តជាអវិជ្ជមានថ្មីពិសេសមួយទៀតប្រសិនបើមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាត្រូវបានបិទទ្វារដោយការប៉ុនប៉ងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនមែននោះប្រធាននាយកដ្ឋានអាស៊ីនិងអូសេអានីនៃក្រសួងអឺរ៉ុបនិងការបរទេសបារាំងលោកធីរីម៉ាធូទទូចឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកមកគន្លងនៃប្រជាធិបតេយ្យវិញដោយមិនត្រូវរារាំងសម្លេងប្រឆាំងប្រព័ន្ធផ្សព្វផ្សាយសេរីនិងអង្គការសង្គមស៊ីវិលដូចនេះនោះទេកាលពីថ្ងៃទី28ខែវិច្ឆិកាបណ្ដាញអង្គការសកលដើម្បីការពារនិងលើកកម្ពស់សេរីភាពបញ្ចេញមតិឬហៅកាត់ថា IFEX មានមូលដ្ឋាននៅទីក្រុងតូរ៉នតូប្រទេសកាណាដាដែលជាបណ្ដុំអង្គការមិនមែនរដ្ឋាភិបាលចំនួន119អង្គការធ្វើការដើម្បីលើកកម្ពស់នឹងការពារសេរីភាពនៃការបញ្ចេញមតិនិងព័ត៌មាននៅទូទាំងពិភពលោកក៏បានថ្កោលទោសលោកហ៊ុនសែនយ៉ាងខ្លាំងដែរសេចក្តីថ្លែងការណ៍របស់អង្គការដដែលនេះគូបញ្ជាក់ថាដោយសារតែការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខនេះរាល់ចំណាត់ការនានាប្រឆាំងនឹងក្រុមអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយនិងអ្នកនយោបាយគណបកប្រឆាំងនឹងត្រូវគេមើលឃើញថាគឺគ្រាន់តែជាផែនការដ៏ម៉ត់ចត់មួយដើម្បីលុបបំបាត់ចោលការងារតាមដាននិងរៀបការអំពីកាតព្វកិច្ចរបស់រដ្ឋាភិបាលក្នុងការលើកកម្ពស់សិទ្ធិប្រជាពលរដ្ឋកម្ពុជានិងដើម្បីបំបាត់នូវសម្លេងរិះគន់ប្រឆាំងនានាចោលតែម្ដង។
រីឯនាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីលោក Brad Adams បានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួននៅថ្ងៃទី27ខែវិច្ឆិកាថាលោកហ៊ុនសែនកំពុងតែបង្ហាញអំពីភាពភ័យខ្លាចរបស់គាត់មិនត្រឹមតែចំពោះការបោះឆ្នោតដោយសេរីនោះទេគឺលោកក៏ភ័យខ្លាចចំពោះការបញ្ចេញមតិដោយសេរីនិងការចូលរួមរបស់អង្គការសមាគមផងដែរអង្គការ IFEX និងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អំពាវនាវឲ្យសហគមន៍អន្តរជាតិរួមទាំងអង្គការសហប្រជាជាតិក្រុមអង្គការដែលធ្វើការពាក់ព័ន្ធវិស័យសិទ្ធិមនុស្សក្រុមប្រទេសម្ចាស់ជំនួយនិងដៃគូពាណិជ្ជកម្មទាំងអស់ជួយការពារមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏ដូចជាគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលរដ្ឋាភិបាលលោកហ៊ុនសែនកំពុងព្យាយាមកម្ចាត់ចោលនៅពេលនេះខ្ញុំបាទមួនណារ៉េតអាស៊ីសេរីរដ្ឋធានី Washingtonបាទប្រធានការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាស្នើឲ្យពិនិត្យករណីរំលោភសិទ្ធិមនុស្សនៅក្នុងមជ្ឈមណ្ឌលស្ដារនីតិសម្បទានៅក្នុងប្រទេសកម្ពុជានិងត្រូវមានវិធានការដោះស្រាយបញ្ហានេះជាបន្ទាន់ចំណែកមន្ត្រីសង្គមស៊ីវិលស្វាគមន៍ចំពោះសំណើនេះនិងគាំទ្រឲ្យដាក់វិធានការឲ្យមានប្រសិទ្ធភាពខណៈពួកគេសង្កេតឃើញថាមជ្ឈមណ្ឌលស្ដារនីតិសម្បទាមានការរំលោភសិទ្ធិមនុស្សពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍ជំវិញព័ត៌មាននេះក្តីកង្វល់របស់មន្ត្រីជាន់ខ្ពស់នៃឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាជុំវិញការរំលោភសិទ្ធិមនុស្សនេះបានលើកឡើងនៅចំពោះមុខប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកែវរវីកាលពីថ្ងៃពុធទី29វិច្ឆិកាម្សិលមិញអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកតាអនបានប្រាប់ក្រុមអ្នកកាសែតក្រោយពីជំនួបរវាងលោកកែវរមីជាមួយនឹងប្រធានការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកសៃមុនវ៉ូកឺថាមន្ត្រីជាន់ខ្ពស់របស់អង្គការសហប្រជាជាតិរូបនេះទទួលបានរបាយការណ៍អំពីករណីរំលោភសិទ្ធិមនុស្សនិងបញ្ហាជាច្រើនទៀតនៅក្នុងមជ្ឈមណ្ឌលស្ដារនីតិសម្បទាជាពិសេសនៅមជ្ឈមណ្ឌលព្រៃស្ពឺស្ថិតនៅជ័យរាជធានីភ្នំពេញអ្នកនាំពាក្យរូបនេះបន្តថាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សបានសន្យាថានឹងឆ្លៀតពេលចុះទៅដល់ផ្ទាល់ដើម្បីពិនិត្យមើលមជ្ឈមណ្ឌលស្ដារនីតិសម្បទាទាំងនោះតើតើនឹងករណីនេះដែរមន្ត្រីជាន់ខ្ពស់នៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករណាមានប្រសាសន៍ថាអង្គការរបស់លោកធ្លាប់បានទទួលពាក្យបណ្ដឹងពីប្រជាពលរដ្ឋជាច្រើនថាមានករណីធ្វើទរណកម្មនៅក្នុងមជ្ឈមណ្ឌលស្ដារនីតិសម្បទាមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះស្នើឲ្យមានការកែប្រែមជ្ឈមណ្ឌលស្ដារនីតិសម្បទាទាំងអស់នឹងរៀបចំមជ្ឈមណ្ឌលទាំងនោះឲ្យក្លាយទៅជាកន្លែងបន្សាបគ្រឿងញៀនព្រមទាំងជាកន្លែងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាដើមយើងសង្ឃឹមថាការលើកឡើងនេះត្រូវបានខាងមន្ត្រីឯកធរពាក់ព័ន្ធនឹងយកទៅពិនិត្យនៅអស្ចារ្យដើម្បីបញ្ចប់នៅបញ្ហាទាំងអស់ដែលជាកង្វល់របស់ប្រជាពលរដ្ឋដែលគាត់ធ្លាប់មានការប្តឹងអំពីករណីនេះកន្លងមកបាទនៅក្នុងចំណោមមជ្ឈមណ្ឌលស្ដារនីតិសម្បទាទាំងអស់គឺមជ្ឈមណ្ឌលអប់រំវិជ្ជាជីវៈព្រៃស្ពឺរងការរិះគន់ថាមានករណីរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមានករណីធ្វើទរណកម្មលើអ្នកជាប់ឃុំស្ត្រីម្នាក់ដែលលួចរត់ចេញពីមជ្ឈមណ្ឌលព្រៃស្ពឺបានថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យអាស៊ីសេរីដឹងថាមន្ត្រីធ្វើការនៅក្នុងមជ្ឈមណ្ឌលព្រៃស្ពឺតែងតែប្រាអំពើហិង្សាលើអ្នកជាប់ឃុំឬអ្នកដែលត្រូវគេបញ្ជូនឲ្យទៅរស់នៅទីនោះលោកសីបន្តថាលើសពីនេះទៀតក៏មានករណីមនុស្សស្លាប់ដោយសារអត់អាហារនិងគ្មានការព្យាបាលជំងឺត្រឹមត្រូវជាដើមបន្ទប់លេខ6ហ្នឹងបើសិនឯណាធ្វើខ្លាំងគឺគេវាយដែរគេវាយស្លាប់នៅហ្នឹងហ្មងគេថាយើងគេប្រើយើងយើងអត់ធ្វើគេវាយយើងបន្ទប់នោះវាភាកច្រើនស្លាប់ស្លាប់ច្រើនណាស់តែបើបន្ទប់ពួកដែលខ្ញុំនៅលេខ1លេខ2នេះច្រើនអ្នកជក់ក្មេងអាណាថាក៏ចាប់គ្នាទៅដែរអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីរ៉ូណាស្មីតកាលពីអ្នកស្រីមកបំពេញទស្សនកិច្ចនៅកម្ពុជាក៏បានថ្លែងឲ្យដឹងដែរអំពីមជ្ឈមណ្ឌលសង្គមគិច្ចរាជធានីភ្នំពេញឬហៅថាមណ្ឌលអប់រំវិជ្ជាជីវៈព្រៃស្ពឺថាមានស្ថានភាពអាក្រក់ជាងមុនអ្នកស្រីរ៉ូណាស្មីតដែលបានចុះទៅអង្កេតនៅមជ្ឈមណ្ឌលព្រៃស្ពឺនោះផ្ទាល់បានឲ្យដឹងថាអ្នករស់នៅក្នុងមជ្ឈមណ្ឌលនោះមិនទទួលបានសេវាថែទាំឲ្យបានត្រឹមត្រូវនោះទេមជ្ឈមណ្ឌលព្រៃស្ពឺក៏ឡងមកបានតែកទាញការចាប់អារម្មណ៍ដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមានការប្រមានឲ្យមានការកែប្រែចំពោះស្ថានភាពគ្រប់គ្រងនៅទីនោះឲ្យបានល្អប្រសើរឡើងវិញក៏ប៉ុន្តែទោះបីជាមានការប្រមានពីលោកហ៊ុនសែនបែបនេះក្តីក៏នៅតែមានសេចក្តីរាយការណ៍មកវិញជាបន្តបន្ទាប់ថានៅតែមានករណីបន្តធ្វើទរណកម្មប្រៅអំពើហិង្សានិងផ្ដល់អាហារហូបចុកមិនគ្រប់គ្រាន់ដល់អ្នកជាប់ឃុំនៅទីនោះដដែលខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington
บานมันตรีคณะปะสังกุจิตนาตามคายมวยจำนวนประกันจำหอจิตไหมถ้าผู้ก่อนเอาแต่สมสมะจำนวนคณะปะระบคลุนจิตนิดประตูใบเชียสถานการณ์นโยบายทัดขนมพีบลมบะอย่างน่ากระดอยตันตมนังเคลนี่มันตรีปะไปช่างมวยจำนวนนกขนมปฏิบานดาซาพีบสิงห์สังกัดดอยผมบานเฟอร์สกามาพีบนโยบายเอาไว้หนุ่ยโลกวันสมัยเรียกการจำเป็นป้อนมีนี่สมาชิกต้องปรึกษาคณะปะประช่างในตามบรรดาคายมวยจำนวนเลือกลางท่าประตูใบเชียปุกกอดมันบานเฟอร์สกามาเพียบนโยบายดำใบโตโตจีมวยกูประกวดกันได้ก่อปนแต่ในขนมใบดงระบอบปุกกอดเนื้อมันเตอร์นาชไงปีประเชียปรอดลายอนุประเทศคณะปะสังกูจีดแคดไปลันลูกคำป้อนอ่อยดังในไทยตีมาเพย์บุ๋มบวนวิจิกาธาจับตังปีสถานการณ์นโยบายลางกำไรครั้งให้ตุลาการบานรมเลียคณะปะระบอบลูกประหดหมดโตไทยตีมาเพย์บุ๋มบวนวิจิกาคือปุ่มตอนเมียนสมาชิกกรมปรึกษาคณะปะนามันเนี้ยเตือนในจิมวยคณะปะการนำนายในลายตีลูกอาหางเตียธาสกามาจนคณะปะลูกบานน้อมเคลียเตือนทัวร์สลายจำกามวยหรือยะไหลรองจำบัญชีปีธนาดักน้อมคณะปะดำใบบรรโตชีวิตนโยบายไอรูระเวกโตตึมกตีดให้นอตมีนเนี่ยสกายจีดให้หนึ่งทบายเจ็ดจำพวกเกตการต่างหลายนะได้เราอย่ามีนดำนักสายลางวิ่งไอ้เจี๊ยจมหัวบ่อยยังตัวใบการบุญเมากรอยตอนมีนกาบกักก็ยังได้เจี๊ยมันมีนกาต่อสลดได้ที่ให้ยมกฐามันไออัดมีนขณะปะตุงครูเสียดเนื้อแต่ขณะปะตุงครูเสียดหนึ่งเนื้อแต่มีนนกนงจอนานอยู่ไม้กรรมเกี่ยได้มันไอหน้าผัดใจบานที่โพสีชันแจรบอกเกี่ยวรอดในบานความโตจะกระดาลปฏิเสธจำนายไอสมาชิกกรมประชาขณะปะประช่างในตามบรรดาขาดเซิงเตี้ยโดยเฉพาะขาดซีมเรียบกำปองจามสไวเรียงบัดดับบ้องหนึ่งขาดบันตีมันเจจะดำคือปู่กอดในแต่ประการจำหอถ้าปู่กอดเมียนซามกีเพียบขนงสมาชิกเริงมอมจินเนกประตูใบเจียกันลองมกเมียนเนตเตอร์รวมรู้จีมวยขณะปะการนำนายคลากระดอยรีไอประเทศกรมการเงินขณะปะสังกูจีดขาดบันตีมันเจลูกสาวจันเดชอาอังถาสับไงสกามาเพียบออตีนสมาชิกขณะปะลูกเอาโจโจจีมวยขณะปะการนำนายนุหะเมียนเพียบสงบสงัดจีงมุนตุนเติมเคลียนี้ลูกอาอังเตียถาสมาชิกขณะปะสังกูจีดมันอาจเพื่อสกรรมมาเพียบนโยบายดำใบปุ่งเรื่องคณะปะบานเตะปีปลุกคลายอย่างยาท้อเพื่อตกบกมันเองมาเลือบบุกกอดทบัดไอ้สับไงอย่างยาท้อบานตามด้านคลำเมื่อสกรรมมาเพียบระบบบุกกอดเจริญรอดไงปัญหาตึกจัดบุกกอดอะไรท้อมาได้ปัญหาท่าเอาไว้น่าได้ยินทอดเพื่อการกาไปเจงตุสนาอยู่บ่อยมุนกีทายเยื่ออัดเมียนเพื่อไอ้เจี๊ยบเยื่อขี้จอบไปการเยื่อปีผู้เยื่อดังไอ้ดึกยามบานสลบในเยื่อตัวใบเยื่อจังจังตัวใบเยื่อโยธาฉบับมีอย่างใบยามาปัญญาเยื่อนครปฐมนี่จังยึดตราไทยครูป้ายใบเยื่อครูจับยึดคุกปัญหาแนะนำเปียกคณะปะประชาชนกัมพูชีลูกศกไอซานอาอังถาการประดับยาเจ็ดระบอสมาชิกคณะปะสังกูจีดคือจีเซตระบอบมนตรีคณะปะประช่างได้ลูกมันจับอารมณ์จมพูกาประกันจมฮอสมอสมะระบอบมนตรีแตงนุ่งเลยมีนับบัตรสดกดจังชื่อกดเนื้อปากกาโคลนไอเนื้อไม้เนื้อเต้าแต่ปัญหาสำคัญตากาปากกาหนึ่งคือมีนาตัวสกอร์ปีสถาบันรอดเจี๊ยพลอยกาหรืออ้อนก่อนปากกาโคลนไอดาวปากกาอย่างไม้ประมาณไงคิดก็ปากกาบาดไออับมีปัญหาไอที่การการปิดท้ายตีมาเพย์บุ๋มใบคายวิจิกาธนาดักนอมคณะปะสังกูจีดคือเนสไรมูสุขหัวได้บานบังฮอวิดีโอคลิปประหารปรามในตีในขนมเฟซบุ๊กระบาดโลกซอมเรียงซีได้บรรเจาะจมฮอธาลูกกำศขาในใต้ชีประเทศคณะปะสังกูจีดดอดได้ให้เนสไรกับบานอาอังธาธนาดักนอมคณะปะในกลายโปรตีนั่งสำรวจออยเมียนกาเตะตรงคณีระเวียงสมาชิกขังขนมโปรตีออยบานเงยสรุจิงมุนดำใบบรรโตชีวิตในโยบายต่อตมกติดจังหวัดแวนโซเมตอาซีสไรปิโรธนีวอชิงตันบาดโปรโรโนคาดพีไอซานหนึ่งเนี่ยปราประบันดาลสังกูบุยจำนวนสำแดงกาเหมือนเป็นจัดจำพวกกาบังใจอาสนะรอดสพีระบอกคณะปะสังกูจิตต่ออ้อยคณะปะนโยบายเซนดาลโปรโรธมันบานบอชนาดอ้อยโปรโรธจำนวนจัดตุกาบังใจอาสนะนิจิกาจอนชลีรอดทอมมนุษย์หนึ่งเมืองงี้ดาวชันเตะโปรโรธประมาณจุดกันล้านกอสมโลดนิสลาบสไลเรียการะบอกโลกตังสารดาจุมเบงโปรมีนีปรรูนึกแคสตังไตรงกระเจนึงมันดุลกิริยุลคืนสระเดิงสระเดิงคณิธาปุกเกมันสบายจัดจำพวกกะใบใจอาสนะรอดสพีจิตเอาคณะบ้านนโยบายเพียงได้ปรรูมันบานบอชนาทความตรนูปุกเกจัดตุกกะใบใจอาสนะอารบอรอดทาพิบาลทาจิการุมลบบมเปลี่ยนทุนทุนโอดอลประปอนฉบับในกัมพูชีเตียงรอดทอมมนุนฉบับกรุบกรองรอดตะบาลคุมสังกัดนึงฉบับบอชนาท
លើសពីនេះទៅទៀតពលរដ្ឋចង់ឲ្យអ្នកកត់ត្រាប្រវត្តិសាស្ត្រជាតិកត់ត្រាទុកសម្រាប់កូនខ្មែរចំនួនក្រោយពីរបៀបគ្រប់គ្រងរដ្ឋរបស់លោកហ៊ុនសែនដែលប្រើអំណាចជ្រុលនិយមរំលោភច្បាប់ធ្ងន់ធ្ងរនិងមើលងាយឆន្ទៈពលរដ្ឋកន្លះនគរពលរដ្ឋរស់នៅខេត្តស្ទឹងត្រែងថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាពួកគាត់ព្រួយបារម្ភខ្លាំងអំពីរលកនយោបាយបច្ចុប្បន្ននេះ នៅគ្រាដែលរដ្ឋាភិបាលធ្វើទុកបុកម្នេញធ្ងន់ធ្ងរដល់បកប្រឆាំងដែលមានសម្លេងគាំទ្រប្រហាក់ប្រហែលគ្នានេះលើពីនេះទៅទៀតការបែងចែកអាសនៈរដ្ឋសភារបស់បកប្រឆាំងត្រូវឲ្យគណៈបកនយោបាយផ្សេងដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យគឺជាវិបត្តិសង្គមធ្ងន់ធ្ងរបំពានរដ្ឋធម្មនុញ្ញក្នុងគោលបំណងក្រាញអំណាច អត់ទទួលដែរសម្ដេចនឹងជួនគាត់ធ្វើគាត់ជួពេកគាត់លើសលុបពេកតែឯងចង់ខ្ញុំអត់ទទួលបានយួនហាក់ធ្វើនឹងវាអត់សមរម្យហើយវាអត់គប្បីលុបលួនគេចង់លួចហ្នឹងគេចោលគួរឲ្យនឹងពិបាកយល់ការទឹកគិតចង់បានមកគាត់ទេហើយអាគណៈតសែងសែងជាស្ដែងអូនសម្ពេចស្មៃអើយមានអ្នកគេឲ្យអាសនៈនោះនិយាយទៅរីកមុខដូចជាជើងទៅហៀតែអ្នកប្រយ័ត្នចង់ក្រោយថាគេឲ្យហើយវាមិនខុសអីស៊ីបោះគេតែស៊ីបោះគេមានតម្លៃហើយ อันเอาระบายตัวปลาใช่ไหมการเคลื่อนเต้าเรียนเงินจ้ะอันเราปฏิเสธกับพวกวัวนโยบายกับพวกวัวมีเศรษฐกิจกับพวกวัวหาระบบนุ่งเครื่องประเทศโดยเตยเชื่อไอ้กับพวกวัวมีเคลื่อนในนาปังกาบานเต้ยิ่งจะได้เกิดล่วงเกิดล่วงอะไรอาเดซีเกมุนนอกธรรมดาไอ้กับซีบอกเกจะเกิดคนเกย์ไอ้ที่เทือยบานไอ้ดอกเต้เนี่ยเรื่องเรื่องขอบ ខ្ញុំយកខេត្តកាយកអាសនៈបោះអាសនៈឆាំងយកទៅបែងចែកឲ្យគណៈបកផ្សេងផ្សេងហ្នឹងគឺជារឿងអាចទៅខកខកសម្រាប់ជាពលរដ្ឋដែលបោះឆ្នោតឲ្យគណៈបកសម្ពុជាតិពួកស្លឹកឆ្នោតអស់ហ្នឹងអត់បានបោះឲ្យពួកគាត់ទេពួកគាត់យកទៅបែងចែកគ្នាអញ្ចឹងពួកខ្ញុំអត់សប្បាយចិត្តដែលពួកគាត់យកអាសនៈបោះគណៈបកឆាំងបោះគណៈបកសម្ពុជាតិហ្នឹងយកទៅបែងចែកឲ្យគណៈបកផ្សេងដែលពួកខ្ញុំជាម្ចាស់ឆ្នោតហ្នឹងអត់ប
អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនបានសរសេរបង្ហោះប្រតិកម្មចំពោះការបែងចែកអាសនៈនេះ Facebook ឈ្មោះហ៊ុនដារ៉ាសរសេរថាអ្នកបែងចែកអាសនៈនិងអ្នកទទួលយកអាសនៈរបស់គេដោយមិនមានការអនុញ្ញាតពីម្ចាស់កម្មសិទ្ធិមានន័យថាប្លន់ខុសច្បាប់ដូច្នេះអ្នកបែងចែកនិងអ្នកទទួលគឺមានទោសស្មើគ្នាចំណែក Facebook ឈ្មោះប្រដាជគុណបុត្របន្ទិញសរសេរថាអាត្មាសូមប្រកាសមិនទទួលស្គាល់តំណែងចៅ500ប្លន់ឆន្ទៈពលរដ្ឋខ្មែរតែអាត្មាទទួលស្គាល់ពេញទំហឹងថាពួកនេះជាតំណាងឲ្យក្រុមប្រវត្តិសាស្ត្របំផ្លាញជាតិខ្មែររីឯ Facebook ឈ្មោះវណ្ណាសរសេរថាច្បាប់អ្វីក៏ជាច្បាប់ចែកអាសនៈគ្នាក៏ជាច្បាប់ច្បាប់ប្លន់គេក៏នៅក្រោមច្បាប់ចេះធ្វើចោលយូរយូរទៅស្ទាត់ជំនាញអាចអង្គថាលោកមិនចូលខ្លួនតាមដីការបង្គាប់ដោយសារតែការអំពាវនាវធ្វើបាតកម្មសម្ដែងការមិនពេញចិត្តដែលលោកបានអំពាវនាវមិនមែនជាទង្វើខុសច្បាប់ឬជាទង្វើញុះញង់ដោយការចោទប្រកាន់របស់លោកសៀងសុកនោះទេប៉ុន្តែលោកថាជាអំពើស្របច្បាប់នៅក្នុងលទ្ធិប្រជាធិបតេយ្យលោកបន្តថារដ្ឋអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាយាមចាប់រូបលោកមុនកាលបរិឆេទដែលប្រាជ្ញារងឲ្យចូលឆ្លើយបំភ្លឺកត្តានេះធ្វើឲ្យលោកបារម្ភពីការចាប់ខ្លួនបើទោះបីជាយ៉ាងណាលោកលេងសេងហុងនៅតែរក្សាជំហរធ្វើបាតកម្មដដែលនៅមុនការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ឆ្នាំ2018បើទោះជាស្ថិតក្នុងរូបភាពគម្រាមកំហែងធ្ងន់ធ្ងរបែបណាក៏ដោយអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រនិងអ្នកនាំពាក្យអัยការអមសាលាដំបូងរាជធានីភ្នំពេញលោកលីសុផាណាបានទេជុំវិញការប្រកាសមិនចូលបំភ្លឺនៅអគ្គនាយកដ្ឋានសន្តិសុខផ្ទៃក្នុងនៃអគ្គស្នងការនគរបាលជាតិតាមដីការបង្គាប់របស់លោកសៀងសុកប៉ុន្តែលោកខៀវសុភ័ក្រធ្លាប់បានប្រាប់សារព័ត៌មានចំណោះឲ្យរដ្ឋាភិបាលឈ្មោះដើមអំពិលកាលពីថ្ងៃទី21ខែវិច្ឆិកាថាបើយុវជនលេងសេងហុងពិតជាមានកម្រងធ្វើបាតកម្មប្រឆាំងនឹងសាលដីការរំលាយគណៈបកសង្គ្រោះជាតិពិតប្រាកដមែននោះនឹងចាត់វិធានការតាមផ្លូវច្បាប់ព្រោះបច្ចុប្បន្នបដិវត្តពណ៌នៅតែមាននៅកម្ពុជាហើយការប្រមូលផ្ដុំណាមួយគឺជាការជាប់ពាក់ព័ន្ធជាមួយបដិវត្តពណ៌រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងបានបញ្ជាឲ្យផ្អាកសកម្មភាពរបស់អង្គការសម្ព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាកាលពីថ្ងៃទី31ខែតុលាក្រោយពេលប្រធានអង្គការមួយនេះប្រកាសធ្វើបាតកម្មដោយសន្តិវិធីប្រឆាំងនឹងការរំលាយគណៈបក្សសង្គ្រោះជាតិនៅក្នុងលិខិតដែលចុះហត្ថលេខារបស់លោកសောខេងបានចោទប្រកាន់ថាស្ថាប័នដែលមិនរកប្រាក់កម្រៃក្រៅរដ្ឋាភិបាលរបស់លោកលេងសេងហុងបានអនុវត្តរំលោភច្បាប់លោកលេងសេងហុងហៅការចាប់ប្រកាន់និងការបង្ខំឲ្យបិទអង្គការថាក្រសួងមហាផ្ទៃបានរំលោភច្បាប់
มิตราสามสิบปีในรอบทอมนุนใจท่าสุดเถื่อกฎกรรมหนึ่งเถื่อปฏิกรรมดอยสันเตวิธีเราโยกบอกอันในวัดนครกรอบขั้นในฉบับจำนายมิตราบุญในฉบับสิบปีปฏิกรรมดอยสันเตวิธีใจท่าปฏิกรรมดอยสันเตวิธีสำดาวเลือกาประมูลปรมขณีหรือกาหายบุญดอยเหมือนดวงมือกรมดำใบเตรียมเตียต่อว่าสำแดงจิตสาธารณะเนื้อเหมือนโนสินเจตนากรมนิดหรือชันแต่ระบอกล้วนตามรูปเพียบหรือตามโชบายเซ็งเซ็งดอยสันเตวิธีอนุประเทศคณะปะปิจิตทำได้มูลฐานโลกสามสุนเดินเมื่อเคยท้าโปรเตกามิจิตทัดขนงกะละติสะปะการอำนาจปรากรมิโชบายขนงกาบมบัตคณะปะนโยบายจิตได้กูกาเมื่อเคยระบอบโลกสามสุนเดินตัวพิกาเมื่อเคยระบอบมันไตรตัวบานเลียบสการะปีรับท่าผีบาลได้เห็นอังท่าสกามาพีกันลองมอกคือจิกาปุ่งเรื่องนิติรอดโลกสามสุนเดินโยธาการดอสไลน์ในปีนี้คือมีการประมูลปรมคณีต่อสู่ใบหังซาตายปนนกนกขนงกะละเทศบาลนี้ขณะปะการอำนาจบานปราปราเตียงกองกำลังตอบหนึ่งตัวหลักกาเชียวประกอบขนงกาบังกราบเนี่ยได้เห็นต่อว่ากาสำหรับเจ้าบ่ขณะปะการอำนาจไอ้อะไรยังมีชาวบ้านไม่นาเดียดอะไรแบบช้างที่ดีบ้างไรยังต้องกองร้อยการุ่มดีนั่งยังต้องกองเจ้าดอสิบมาร้อยดำไปเนี่ยนี่ตอนนี้กี่กี่เพียงสิบนายหนึ่งเถื่อยังเจอแต่สัญญาชิ้นนึงแต่รวมชาวบ้านนะเดี๋ยวรู้เฮ้ยบางใจยินดีอยู่เนี่ยไอ้ป้าเลยมันกันนายโจโจยังยึดก้อนเลยมาจมดีดีน้องเลยที่ทายังตั้งซาเปียสินใจยินดีละจำนายเนี่ยวิพีปัญหาสังคมหนึ่งนโยบายยีท้าจำนัดการระบตลากาเลยยุบจนเลงสิงห้องจีกาเกียบสังกัดบมบะสมาระได้นังบมบัดสดไรเพียบขนงกาบัญชีมติได้ลงจัดตกท่าระบอบลัทธิประชาธิปไตยในกัมพูชีเมียนกุมรัตน์ลอยบ้านนกขันบรรดกรีอนาวุ่นสหกุมกาปีไปเชิญนกคุมดะดำสกโอเรียงไอดังท้าการดักจินจุนเชิญฉลองได้อันเตอร์ประเทศเวียดนามตามชะลออันระเชียดดะดำหนึ่งชะลอระบีมเซิงเทียดกำปองการลางเมียนเป็นบรรทุกนองระยะเป็นเมื่อขายจังกรณีสหกุมจุนเจดามเพียเตยบารอมท้าเชิญมูลนกนองไปนองขันนี้นังวินิฮันฮาวิประสันบานยาทอกเมียนวิทยาการตุบสกัดปีรัตนีวอชิงตันลงเมียนรัฐริกาจุ่มเป็นป้อนเมียนนี่สหกุมกาปีไปเชิญสกโอเรียงขัดบรรดกรีอาอังนึกไงตีมเพย์ผมบวนเวจิกาถาบัตรละเมอไพรเชอร์จิกรมโต้โต้ประพฤติลางได้สมาชิกสะคุ้มขนมภูมิกันแต่ริจเรียดาจารันหลังในตามบรรดาสกมูจมโน้นในแคดมันดูกรีนีการเถื่อจีวิกรรมไพรเชอร์จิกรมนี้เถื่อเชอร์เมียนน้ำไหลตระบันเกออารมลุ่มหายอาจริจิเชอร์จงนอมจันฉลองแดนตะลุอชมุนเวียดนามจีเรียงรอดไงได้ผมเซอร์เมียนกาตบสกัดน้ำมวยลอยโดยเชี่ยสาคมกาเปียไปเชื้อรูนคมดะดำสกโอเรียงแคนมันดลกรีทรายสมมันมันเจนชมูมันเจ้าท้ากาลุดกับไปเชื้อก็เมียนโปรดจนจิตดำเพียเต้รูนขนมภูมิลุดโจไปจิกรบเมียนคณีปิใบเตยปรำเนี่ยปราบปรามาเซนกัดเชื้อนั่งมาโชว์ใบดักจินจูนได้มาโตสำหรับดักจินจูนเชื้อเจนปิไปยกลูกเอาชมูได้จำเต็งยังมูลฐานได้ดักบรรทออตามรถยนต์ตะลุ่ยชมวยในจวบพรมแดนฉลองเตยประเทศเวียดนามลูกถ่าเนี่ยภูมิจุนจิตดามเพียรไตคละบรรจับโยระบอกับเชื้อลุ่ยเชื่อชิปจนจำชีวิตบอบองระบอสายจำก้าและคณะปปในเคยมีกรรมเพียรบันเมื่อดักจุนเชิญนึกเปลี่ยนจุดนึกการมุ่งไพรานะจอดดามยืนจอดดามจอดทำยืนสองเพียรทำมาจอดอันใจเจ็บต้องจอดเบียงคลองก็เคยเนี่ยก็อาจังคนได้ในตามบรรดาสหกุมเซนจิตขนงสกโอเรียงสกปิจิริดาสกไกอุสมาสกกอเนจหนึ่งกรงแซนมโนรุมจุ่มนวลเชิดดักตามมาโตกันเป็นหลังเรียงรอดไงตามกาปันสมานขนงมือไงมือไงมาโตมือเกลืองไอ้ดักจินจูนเชื่อจิตกันลาไม้กิบรีไอขนงมือสกมือสกอย่างเฮาหนะมีนกรงมาโตประหารดับเกลืองบรรโจปรกับเชื้อทั่วจีวกรรมพิจารณาเวลียุบตัวชี้ยังนามนตรีคลอมมือปัญหาไปเชื้อในสมาคมอัดฮกแคดมันดูกรีลูกสกรท้าเอาดังถ่าอัญญาโทธนากรามจิตหนึ่งมนตรีจุ่มนี้รัฐบาลไปเชื้อมันซื้ออาเปอร์กาปีไปเชื้อหนุ่ยได้กะในนี้บังกอชมุ่งมุ่งยรกสีเชื้อมีนอกการรกสีเชื้อข้อฉบับ
លោកបញ្ជាក់ថាបទល្មើសព្រៃឈើកើតឡើងបែបអនាធិបតេយ្យដោយសារមន្ត្រីជំនាញមិនយកចិត្តទុកដាក់អនុវត្តច្បាប់ដោយសារតែមានបទល្មើសព្រៃឈើកើតឡើងនៅតំបន់មណ្ឌលគិរីគឺដោយសារតែមន្ត្រីជំនាញបាទមន្ត្រីជំនាញពាក់ព័ន្ធដែលនៅក្នុងថ្នាក់ក្រោមជាតិនោះដែលជាភ្នាក់ងាររបស់រដ្ឋាភិបាលនឹងការពារនៅក្នុងការអភិរក្សព្រៃឈើធនធានធម្មជាតិអីហ្នឹងគឺនៅមានកម្រិតបាទនៅមានការខ្វះខាតហើយមន្ត្រីមួយចំនួនហ្នឹងគឺគាត់មិនសូវជាអើពើនៅក្នុងការការពារព្រៃឈើប្រមាណទេមន្ត្រីដែលមានឆន្ទៈហ្នឹងគឺមានតិចថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញឲ្យមន្ត្រីថ្នាក់ក្រោមជាតិត្រូវពង្រឹងការអនុវត្តច្បាប់ព្រៃឈើនិងលុបបំបាត់បទល្មើសព្រៃឈើគ្រប់ប្រភេទក្នុងបំណងរក្សាសម្លេងឆ្នោតរបស់គណៈបកកណ្ដាលអំណាចបន្ទាប់ពីរដ្ឋាភិបាលរំលាយគណៈបកសង្គ្រោះជាតិបានដោយជោគជ័យក៏ប៉ុន្តែដោយការពីពេលមុនដែរសម្ដីរបស់នាយករដ្ឋមន្ត្រីកម្ពុជាដូចចាក់ទឹកលើក្បាលទានៅពេលដែលលោកបញ្ជាឲ្យមន្ត្រីថ្នាក់ក្រោមអាវ៉ាត់ទប់ស្កាត់បទល្មើសព្រៃឈើក៏ប៉ុន្តែតាមការជាក់ស្ដែងព្រៃឈើនៅតែត្រូវកាប់រំលំកាន់តែច្រើនឡើងដែលករណីនេះផ្ទុយគ្នាពីបទបញ្ជារបស់លោកហ៊ុនសែនឲ្យចាប់និងបង្ក្រាបបកប្រឆាំងនឹងសង្គមស៊ីវិលមន្ត្រីថ្នាក់ក្រោមអាវ៉ាត់ទទួលបញ្ជានិងអនុវត្តបានប្រកបដោយប្រសិទ្ធភាពខ្ពស់ប្រធានសហគមន៍ការពារព្រៃឈើខេត្តមណ្ឌលគិរីសង្កត់ធ្ងន់ថាការអនុវត្តច្បាប់ព្រៃឈើរបស់ស្ថាប័នពាក់ព័ន្ធនៅតែធូររលុងនៅឡើយគណៈមន្ត្រីរដ្ឋាភិបាលនៅតែទទួលផលប្រយោជន៍ពីឈ្មោះឈើដដែលជាដដែលខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington អាស៊ីសេរីបលូននឹងជាទីមេត្រីកសិករជនជាដើមភាគតិចនិងពលរដ្ឋនៅខេត្តស្ទឹងត្រែងត្អូញត្អែរពីការចម្ពាក់បំណុលធនាគារនិងការស្វែងរកប្រាក់ចំណូលបានធ្លាក់ចុះខ្លាំងនៅរយៈពេល3ឆ្នាំចុងក្រោយនេះវិបត្តិទាំងនេះបានបង្ខំចិត្តឲ្យកសិករខ្លះលក់ដីស្រែចម្ការនិងទ្រព្យសម្បត្តិដើម្បីសងបំណុលលោកនាងនៅបានស្ដាប់សេចក្ដីរាយការណ៍ពុះស្ដារអំពីរឿងនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនេះពេលបន្តិចទៀតបាទលោកនាងជាទីមេត្រីរដ្ឋាភិបាលបានចេញអនុក្រឹត្យដើម្បីយកភ្នំនាងកងរៃភ្នំទុកមាសនៅខេត្តកំពង់ឆ្នាំងធ្វើជាតំបន់ប្រើប្រាស់ច្រើនយ៉ាងអនុក្រឹត្យចេញផ្សាយកាលពីថ្ងៃទី29ខែវិច្ឆិកាបានឲ្យដឹងថាគោលបំណងសំខាន់នៃការដាក់ភ្នំទាំងពីរជាតំបន់ប្រើប្រាស់ច្រើនយ៉ាងដើម្បីធានាឲ្យមានការថែទាំទីជម្រកនិងស្ថិរភាពនៃប្រព័ន្ធអេកូឡូស៊ីរក្សាលំនឹងបរិស្ថានការពារនិងអភិរក្សធនធានជាតិប្រទេសកម្ពុជាមានតំបន់ការពារធម្មជាតិចំនួន49កន្លែងបូករួមទាំងតំបន់ប្រើប្រាស់យ៉ាងច្រើនភ្នំនាងកងរៃនិងភ្នំទុកមាសព្រមទាំងមានរបៀងអភិរក្សជីវៈចម្រុះប្រព័ន្ធតំបន់ការពារធម្មជាតិចំនួន3កន្លែងគ្របដណ្ដប់លើផ្ទៃដីប្រមាណ 7.5 ហិកតាស្មើនឹង 41% នៃផ្ទៃដីទូទាំងប្រទេសបាទអង្គការអន្តរជាតិខាងការងារហៅកាត់ថា ILO លើកឡើងថាប្រជាជនក្នុងពិភពលោកនិងប្រជាជននៅក្នុងប្រទេសកម្ពុជាជាច្រើនអ្នកត្រូវរងគ្រោះដោយភាពក្រីក្រនិងការផាត់ចេញពីសង្គមដែលជាឧបសគ្គដ៏ធំមួយរារាំងដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបាយការណ៍របស់អង្គការ ILO ស្ដីពីកិច្ចគាំពារសង្គមក្នុងពិភពលោកចេញផ្សាយកាលពីថ្ងៃទី29ខែវិច្ឆិកាឲ្យដឹងថាវិសាលភាពនៃកិច្ចគាំពារសង្គមនៅតំបន់អាស៊ីក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះមានការកើនឡើងប៉ុន្តែសម្រាប់ប្រទេសកម្ពុជានៅមានភាពយឺតយ៉ាវជាងបណ្ដាប្រទេសផ្សេងទៀតហើយមូលហេតុដែលកម្ពុជាយឺតយ៉ាវនេះដោយសារកម្ពុជាកន្លងមកបង់សារពើពន្ធទាបក្នុងពិធីប្រកាសផ្សព្វផ្សាយដាក់ឲ្យអនុវត្តគោលនយោបាយជាតិគាំពារសង្គមកាលពីថ្ងៃទី24ខែកក្កដាលោកនាយករដ្ឋមន្ត្រីសែនមានប្រសាសន៍ថាការរៀបចំប្រព័ន្ធគាំពារសង្គមគឺជាការចាំបាច់បំផុតដើម្បីធានានូវកំណើនសេដ្ឋកិច្ចប្រកបដោយសមធម៌របាយការណ៍របស់អង្គការ ILO ដដែលមើលឃើញថាគោលនយោបាយថ្មីដែលរដ្ឋាភិបាលដាក់ចេញនោះបានកំណត់នូវគោលដៅប្រកបដោយមហិច្ឆតាដូចជាការផ្តល់អត្ថប្រយោជន៍ជាសាច់ប្រាក់ដល់ស្ត្រីមានផ្ទៃពោះកុមារជនពិការនិងចាស់ជរាជាដើម ILO យល់ថាដើម្បីសម្រេចតាមគោលដៅទាំងនេះរដ្ឋាភិបាលត្រូវពង្រឹងលំហឬលទ្ធភាពសារពើពន្ធរបស់ខ្លួនសម្រាប់ផ្តល់ជំនួយសង្គមបច្ចុប្បន្នរដ្ឋាភិបាលកម្ពុជាចំណាយថវិកាតិចជាង 1% នៃផលិតផលក្នុងស្រុកសរុបលើកិច្ចការពារសង្គមចំនួននេះស្ថិតនៅកម្រិតទាបបើធៀបទៅនឹងតំបន់អាស៊ីប៉ាស៊ីហ្វិក
บาดกรมอาชีพกรได้ลุ่ดโดกับปิดกับปอกตามรถเตะรุ่นเลือดดองเพลิงมือรอยหกสับประบุนเนื้อส่วนจับกระดันปีเนื้อเรียดจันทร์นิ่มปิ้งบ้านนวมขณีดอนญาตสนาอ้อยอนญาทอคันปรมปีแม่กระอาอนญาตอภุกอดบ้านลุ่ดโดด้วยดามวิ่งกรมอาชีพกรจำนวนสามสับประบุนเนี่ยการปีไทยตีมาภัยประบุนคายวิจิกาอ่างท้าระบอบลุ่ดโดตามรถเตะรุ่นเชียงมาภัยชนะมงนี้คือจุดชนะบายดอสำคัญระบอบปุเกสตรีไว้จำนำมาเนี่ยได้บานอังทาคลุ้นจีเนี่ยลุ่ลอดช้ามีช้าบายชาตามรถเตะรุ่นเนื้อเล่าส่วนจับาตรองจำนวนกระดันปีบานรีบรอท่าอัญญาโทบานหามปุกอดมันอ้อยลุ่โดเลยเพลาเมื่อรอยหกสับประบุนจับตังปีค่ายเสหาอาชีพกรมาเนี่ยเทียนเนี่ยสตรีเตปสรีอังทากรมอาชีพกรได้ทลอบลุ่โดนำบัดดมส่วนจับานุประชอมชีพเพียบจิจรันระหดดอจุ่มเปียบมโนธนิกีกรมอาชีพกรอังทาปุกีมันจำตัวหนังกาห้ามข้อระบอบอาญาทศนำไปรีบจำสำนับทนอบที่กรงตีปันไตปุกัสนาอ้อยอาญาทศจุยรกตีตังหน้าไดลอนุกรุสำหรับการลุ่ดโดระบอบปุกัดพ้องดำไปปุกัดอาญาเงินระดับเพียบโรคประจำโนยประจำทั้งไงตรอตรงจีบเพียบนังดาวบ่มน้อยธนิกเกียมนำจะเปียตนีเกียเกียมไงเธอเราวันดาปีใบซองเกย์ทำย้ำเสือมาเนี่ยนะไอ้ยืมจะเวทเนี่ยเกียร์ยืมปังไปตื้อการลุ่ดโดนังหมองจังย้ำเถื่อการเอาเลยนังเถื่อการมังไงดาปีจำโน้จเราทำใบบองเนี่ยเกียร์เกย์จังสมจำโน้เปล่าลุกทำทำนังช่วยมือก้นจ่ายพองเนี่ยรบานเอาไงนี่มันเหม็นจังลุ่ดเลิฟเลยจังเทเบลหลังอาบ้านเอาก็ยมเตยได้แต่ยมยมเบี้ยหกไหลมันบานเตสตะกไหลเกตังอาเจ้ามันบานเตจังส่งเอากดช่วยก้นจ่ายพองเตยครับมาชีพกรศาสนาดอลัญญาโทอายรุรอนดอสไลปัญหาประชมระบอบปุกกอดอายบานเลื่อนบมพดดำใบปุกกอดเมียนจมโนไอโกนเตยสลาหนังซองบมโนถึงนี่คือประเทศสมาคมประชาธิปไตยไอเกรียในเศรษฐกิจกราวประปวนโลกวอนเป้าบางสนาอ้อยอัญญาทศยกสราจรบรถทาปิบาลต่ออันอวัตได้เป็นชุบกายกพีซีปีเนลุโดกับไปกับพกตามรถเตะกันใจไหลได้ลุโดตามซาตีซาธรณะโลกวอนเป้าก็สังคมทากราวปีการีบจอมสันดับนอบซูนจบ้าอัญญาทศก็กู้แต่รีบจอมไอเมียงกันไหลลุโดสำหรับเนี่ยประกอบระบอกับไปกับพกซ้ำรุ่มชี้เชียงเป็นชุบกาลุ่ดโดระบาดปุกัดให้มันรอกดำน้ำซ้ายสำหรับกรมอาชีพกอดด่านลุ่ดรอบชนะหมกหายในตีนุแต่เหมือนบอกย้ำคือเนี่ยเธอเตรียมแต่บอกรายยกจะตุกหนักในเปลเมียนการีจอมระดับนบหนุนเมียนในทางคือเรียบจอมระดับนบประกอบไปทางตัวก็เตรียมในทางรีจอมระดับนบไปอ่อหันในทางที่จะน้อยตาสำหรับอาชีพกอดและลุ่ดโดกับไปกับปกของอ่อนนั่งกรมอาชีพกอดต่อมาแต่งสามสับปรุงปีในอ่างท้าผู้เกณฑ์นั่งหมกต่อมาในสลักอาคารผมปีเมฆราบันต่อติดผู้อ่านหนังเต่าต่อมาดอสลาเรียนนิพนธ์ปิ้งบ้านสันอาญาทอตัดตัวยกหยาดหายเหมือนบานดอสไลอปุเกบ้านโลนเนียงจิติเมตรัยโลนเนียงเตอร์บานสตาร์ปัวร์เมียนประจำทั้งไงระบอบปิจูอาซิสไรได้เรียบจำจูนเล็กชมบานเฮงสกอลปีรัฐเทนีวอชิงตันจีบันต่อตัดติดนิสโซมันเจอโลนเนียงรองจำสตาร์สกเรียกาเซนติดในการมีทิพซายระบายเยอะในเปลบันเต็ดนี่ลุงนันเองชีติมิตรัยจีบันต่อตัวเตียนนี้ยิงขยมเมียนสกัดไรเรกาสได้องปีกาบัดบังไปเชื้อบังรุ่นชรานเอาจนเจดามเพื่อติดขัดเพื่อไอสารแทะจบประจำนวลหนึ่งเมียนบ่มนอลวันก่อให้ในช่วงคราวคือชีพปอดเมียนบรรจบสมัยจริงลุงนันเองสำหรับการปฏิบัติสายระบบยิงขยมเชื่อบันต่อตัวเตียนได้เมตรัย